ម្រាបសួរបងបាទជម្រាបសួរចានៅក្នុងថ្ងៃនេះប្រិមត្តទូទស្សនិកជនជួបជាមួយនឹងចំណាប់អារម្មណ៍របស់តួឯកនៅក្នុងភាពយន្តចម្រៀងជីវិតក្មេងវត្តរបស់យើងអារម្មណ៍យ៉ាងណាដែរនៅក្នុងថ្ងៃសម្ពោធដាក់ជាផ្លូវការក្នុងថ្ងៃនេះបាទសម្រាប់បងខ្ញុំបាទផ្ទាល់គឺអារម្មណ៍គឺមហារំភើបរីករាយរបស់ពុកម៉ែដោយសារតែត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីនោះគឺផ្ដល់មហាកិត្តិយសដល់ធំធេងជាទីបំផុតសម្រាប់លោកខ្ញុំបាទដែលអនុញ្ញាតឲ្យខ្ញុំបាទបានដើរតួអង្គតំណាងសម្ដេចនាយកផ្ទាល់ការពីនៅក្នុងភាពជាយុវវ័យបាទគឺរំភើបខ្លាំងមែនទែនចា៎ហើយតកតងជាមួយនឹងការថតនៅខ្សែចម្រៀងមួយនេះតើបងអាចជម្រាបជូនតារាទស្សនិកជនបានទេថាថាផលវិបាកដែលបងបានជួបនៅក្នុងកំឡុងពេលថតនោះតើមានច្រើនដែរឬទេហើយវាមានភាពខុសប្លែកខ្លះដែរទេជាមួយនឹងការថតនៅចាគឺកូនប្រុសកងពលប្រចាំពេញបរមីដែលជារឿងប្រវត្តិសាស្ត្រមួយទៀតដែលបងកំពុងតែសម្ដែងដូចគ្នាបាទចំពោះជម្រាបភាពយន្តបាទការពីសាច់រឿងប្រវត្តិសាស្ត្រកូនប្រុសកងពលប្រចាំពេញបរមីក៏បានជម្រាបជូនបងប្អូនបានម្ដងដូចគ្នាហើយឥឡូវដល់ហើយចំពោះជម្រាបភាពយន្តជីវិតពេញវត្តនេះគឺយើងថតក៏ជួបការលំបាកច្រើនដែរគឺអត់រយៈពេលយូរដែរទៅយូរមួយបាត់យូរដែរថតមកគឺយើងជួបផលលំបាកច្រើនជាមួយនឹងការថតពាក់ព័ន្ធជាមួយនឹងយើងនិយាយពីដំបងឡើយសម្ដេចគឺជាកូនកសិករក្រីក្រកំសត់ម្នាក់ធ្វើដំណើរចេញពីស្រុកមករៀនបន្តការសិក្សានៅឯភ្នំពេញអញ្ចឹងធម្មតាជាកូនអ្នកក្រីក្រមករៀនពេញគឺប្រហែលណាបាទយើងសុំលោកស្នាក់នៅវត្តពេលខ្លះនឹងក៏ស្នាក់ត្រូវភ្លៀងខ្យល់គេងហាភ្លៀងទៅក៏យប់ឡើងគេងមិនបានក៏ទៅសុំបច្ចេកទេសការដើម្បីសុំចូលក្រោមក្រែបានស្នាក់បាទនិយាយពីការរៀនសូត្រវិញមកដល់ឥឡូវទៅយើងជឿនលឿនណាស់តាមសម័យបច្ចេកវិទ្យាមានភ្លើងមានទូរស័ព្ទលឿនឯកសារក៏ងាយស្រួលក៏មិនថាជំនាន់នោះក៏បានស្វ័យភ្លើងគឺយើងប្រាប់ភ្លើងចន្លោះឬក៏ភ្លើងចង្កៀងក្នុងការបំភ្លឺក្នុងការរៀនសូត្រអញ្ចឹងដល់ពេលទំនេរពីការសិក្សាក៏យើងពេលខ្លះយើងធ្វើការងារនៅក្នុងវត្តអារាមក៏មានដែរជាច្រើនទៀតអញ្ចឹងហើយអ្វីដែលសំខាន់នោះគឺយើងជដងនៃការមាក់ងាយមើលងាយពីមនុស្សមួយចំនួនបានព្រោះសារយើងជាអ្នកក្រយើងមករៀនយើងមិនមានសម្ភារៈនិយមនេះគេទេគាត់ស្បែកជើងផ្ទាត់អីអញ្ចឹងទៅក៏រងការមើលងាយច្រើនក៏មិនថាអ្វីដែលសំខាន់ដូចជាខ្ញុំបានជម្រាបជូនអំពីចំណាប់អារម្មណ៍អញ្ចឹងគឺសម្ដេចជាបុគ្គលមួយរូបថាវីរៈបុគ្គលដែលមានការតស៊ូព្យាយាមអំណត់អត់ធ្មត់អញ្ចឹងការតស៊ូព្យាយាមនេះធ្វើសម្ដេចបានជោគជ័យមកដល់សប្ដាហ៍នេះបាទបាទអរគុណអរគុណខ្លីៗ